សួស្តីអ្នកទាំងអស់គ្នាមកជួបជាមួយនឹង Admin S Online សាជាថ្មីនៅក្នុងការសម្រាយរឿងកំណត់ចំណាំចុងក្រោយឬក៏ Ultimate Note ភាគទី3របស់យើងជាបន្តចូលមកដល់ភាគទី3សាច់រឿងកាត់ឲ្យឃើញថាពេលហ្នឹងគឺសៀវកើបានមកជួយអូសៀជាទីស្រឡាញ់របស់គាត់ហើយគឺគាត់កំពុងតែអ៊ីវអូសៀឆ្លងកាត់វាខ្សាច់ដ៏ធំល្វឹងល្វើយហើយការអ៊ីវហ្នឹងគឺឡើងថ្នមហើយនឹងទន់ភ្លន់ជាខ្លាំងហើយបន្តិចក្រោយមកអូសៀកូនស្រីរបស់យើងហ្នឹងគាត់ក៏បានដឹងខ្លួនហើយគ្រាន់តែគាត់ដឹងខ្លួនឡើងភ្លាមឃ្លាដំបងនៃគេនិយាយគឺគេហៅសៀវកើបងរបស់គេហ្នឹងហ្មងនិយាយទៅភ្ញាក់បើកភ្នែកឡើងឃើញថាខ្លួនឯងកំពុងតែនៅជាមួយអាបងនិយាយពីថាឡើងកក់ក្ដៅហ្មងហើយដល់ពេលសៀវកើឆ្លើយតបមកវិញឡើងធ្វើឲ្យអូសៀរត់តែរំភើបនឹងកក់ក្ដៅនៅក្នុងចិត្តថែមមកកម្រិតទៀតគាត់ថាគាត់សុំទោសដែលគាត់នឹងមកយឺតលក្ខណៈថាសុំទោសដែលមកយឺតដែលធ្វើឲ្យអូសៀរបស់យើងត្រូវរងទុក្ខនៅលើវាខ្សាច់តែពីអ្នកអ៊ីឆិនអីអញ្ចឹងណានិយាយដល់អ៊ីឆិនអូសៀហ្នឹងគាត់ក៏ឆ្ងល់ដោយសារតែបាត់អ៊ីឆិនហ្នឹងទៅណាសៀវកើរបស់យើងហ្នឹងក៏បានប្រាប់ទៅថាអ៊ីឆិនហ្នឹងនៅក្រោយអូសៀលឺអញ្ចឹងក៏ងាកខ្មាច់ប៉ុន្តែងាកទៅគឺគាត់អត់ឃើញអ៊ីឆិនទេដល់ពេលហៅសៀវកើហ្នឹងក៏បានប្រាប់គាត់ម្ដងទៀតថាឲ្យស្រឡឹងមើលចុះទៅក្រោមមើលហើយនៅពេលដែលអូសៀងាកចុះទៅក្រោមអ្នកទាំងអស់គ្នាហើយគឺសៀវកើរបស់យើងអស់អ៊ីឆិនណាអូយមានជីការណាត់អ៊ីឆិនខ្លោចចិត្តអ្នកទាំងអស់គ្នាកើតក្នុងត្រកូលគ្រួសារទាំង9ដូចគ្នាតែវាសនាខុសគ្នាម្នាក់ត្រូវបានគេបីលើខ្នងឡើងថ្នមហើយម្នាក់ទៀតត្រូវបានគេអូសតាមខ្សាច់ឡើងដូចសត្វធានតែថាទៅវាជារឿងធម្មតាទេមួយមនុស្សពិសេសហើយមួយទៀតមនុស្សអត់ពិសេសអញ្ចឹងគឺគេត្រូវធ្វើបែបហ្នឹងហើយម្យ៉ាងខ្នងរបស់សៀវកើគឺមានតែអូសៀម្នាក់ទេដែលអាចជិះបានក្រៅពីហ្នឹង no ប៉ុន្តែសំណាងឯអ្នកទាំងអស់គ្នាដែលសៀវកើរបស់យើងគាត់ខ្លាំងគាត់អាចអ៊ីវអូសៀរបស់យើងហើយអាចអស់អ៊ីឆិនមកទៀតបើសិនជាមនុស្សធម្មតាប្រហែលជាអាចធ្វើបែបហ្នឹងបានទេអូសៀកូនស្រីយើងគឺគាត់ជាមនុស្សដែលមានទឹកចិត្តបរិសុទ្ធហើយស្រឡាញ់មិត្តភក្តិណាស់នៅពេលដែលឃើញអ៊ីឆិនត្រូវបានសៀវកើរបស់យើងអស់អញ្ចឹងគឺគាត់អត់ដាច់ចិត្តទេគាត់ប្រាប់ឲ្យសៀវកើរបស់គាត់ហ្នឹងតម្លាក់គាត់ចុះទៅគឺគាត់អាចដើរបានសៀវកើគឺគាត់អត់ចង់តម្លាក់ទេប៉ុន្តែក៏អត់ចង់ប្រឆាំងមួយអូនដែរអញ្ចឹងអូនចង់ចុះក៏ដាក់ចុះទៅបន្ទាប់ពីអូសៀចុះហើយគាត់ក៏បានជួយគ្រាអ៊ីឆិនលែងអស់ទីហើយគឺជួយគ្រាជាមួយនឹងសៀវកើរបស់យើងដើម្បីបដៅអ៊ីឆិនហ្នឹងគឺកាន់ជំរុំអានីងឃើញអត់អ្នកទាំងអស់គ្នាទោះបីជាពេលហ្នឹងអូសៀលែងនៅលើខ្នងបោះសៀវកើទៀតហើយក៏ដោយក៏សៀវកើរបស់យើងអត់អ៊ីវអ៊ីឆិនដែរសុកចិត្តអស់ទៅអញ្ចឹងមានន័យថាខ្នងហ្នឹងគឺ only one សម្រាប់តែអូសៀទេខុសពីអូសៀគឺកុំប្រាថ្នាប៉ះឲ្យសោះងាកមកកាន់ជំរុំអានីងវិញពេលហ្នឹងសង្កេតឃើញថាមានមនុស្សជាច្រើនមកប្រមូលផ្ដុំគ្នាជួបជុំវិញហើយប៉ុន្តែក្នុងនោះគឺបាត់មនុស្សចំនួន4នាក់ហើយ4នាក់ដែលបាត់នោះគឺសុទ្ធតែជាកូនចៅរបស់អានីងទាំងអស់ហើយពេលហ្នឹងអូសៀសៀវកើហើយនិងអ៊ីឆិនក៏បានមកដល់ជំរុំហ្នឹងរួចរាល់ហើយដែរកូនចៅម្នាក់របស់អានីងគឺគាត់អត់សប្បាយចិត្តនោះទេដោយសារតែដំណើរផ្សងព្រេងទើបតែចាប់ផ្ដើមអត់ទាន់បានប្រមាណផងស្រាប់តែជួបឧបសគ្គហើយត្រូវបាត់មនុស្សដល់ទៅ4នាក់បាត់ទៅហើយហេតុនេះហើយក៏ធ្វើឲ្យគាត់នឹងមូម៉ៅគាត់ក៏បានស្ដីបន្ទោសទៅកាន់លោកយាយដូម៉ាហើយនិងចៅរបស់គាត់ទាំងពីរនាក់ដោយសារតែលោកយាយដូម៉ាគឺជាអ្នកស្រុកនៅតំបន់មួយហ្នឹងហេតុនេះគឺគាត់នឹងស្គាល់ស្ថានភាពនៅក្នុងតំបន់មួយហ្នឹងច្បាស់ជាងអ្នកណាទាំងអស់កូនចៅរបស់អានីងបានចោទលោកយាយដូម៉ាថាមានល្បិចនាំពួកគាត់មករកសេចក្តីស្លាប់តាសឺដែលជាចៅរបស់លោកយាយដូម៉ាឮបែបហ្នឹងគាត់ក៏អសុខចិត្តក៏បានចេញទៅតវ៉ាដើម្បីការពារលោកយាយរបស់គាត់ថាថ្វីត្បិតតែគាត់និងលោកយាយរបស់គាត់ជាអ្នកស្រុកនៅតំបន់នេះក៏ពិតមែនប៉ុន្តែរឿងភ្ជុះខ្សាច់ភ្ជុះអីហ្នឹងវាជារឿងធម្មជាតិអត់មានអ្នកណាគេដឹងទុកមុនទេថាវានឹងកើតឡើងពេលណាអីពេលណាប៉ុន្តែកូនចៅរបស់អានីងគឺអត់ជឿនោះទេជាហេតុធ្វើឲ្យពីរអ្នកហ្នឹងកាន់តែទាស់សម្ដីគ្នាខ្លាំងឡើងរហូតស្ទើរតែចង់វាយគ្នាទៅហើយអូសៀដែលនៅក្បែរហ្នឹងឃើញថាស្ថានភាពកាន់តែមិនល្អគាត់ក៏បានចូលទៅជួយសម្របសម្រួលដើម្បីកុំឲ្យពីរអ្នកហ្នឹងវាយគ្នាព្រោះថាសុទ្ធតែជាគ្នាឯងទេវាយគ្នាគឺអត់មានចំណេញអីឡើយបន្ទាប់ពីអូសៀចូលជួយសម្របសម្រួលទៅចំនួនរវាងពីរអ្នកហ្នឹងក៏ត្រូវបានបញ្ចប់ទៅត្រឹមហ្នឹងចំណែកអានីងវិញនាងក៏ជាមនុស្សឆ្លាតហើយនឹងយល់ការដែរនាងក៏បានឲ្យកូនចៅរបស់នាងហ្នឹងសុំទោសទៅកាន់លោកយាយដូម៉ាចំពោះរឿងដែលបានចោទប្រកាន់មិញហ្នឹងកូនចៅរបស់អានីងទោះបីជាគាត់អាចចង់សុំទោសក៏ដោយប៉ុន្តែគាត់ត្រូវតែសុំទោសដើម្បីបញ្ចប់រឿងព្រោះខ្លួនឯងជាកូនចៅគេយ៉ាងណាក៏ត្រូវស្ដាប់សម្ដីមេដែរបន្ទាប់ពីបញ្ចប់ចំនួនហើយតាស៊ឺបានប្រាប់អូសៀថានៅចម្ងាយដែលពួកគាត់នៅ20គីឡូម៉ែត្រទៀតគឺមានទីក្រុងមួយដែលគេឲ្យឈ្មោះថាទីក្រុងខ្មោចអូសៀលើបែបហ្នឹងគាត់ក៏ឆ្ងល់តើទីក្រុងខ្មោចគឺជាទីក្រុងអីគេទៅតាស៊ឺក៏បានប្រាប់អូសៀអំពីរឿងព្រេងនិទានមួយពីទីក្រុងខ្មោចកាលពីយូរលង់ណាស់មកហើយវាធ្លាប់ជាទីក្រុងមួយប្រជាជននៅទីនោះគួរឧស្សាហ៍ព្យាយាមនិងក្លាហានពួកគេរស់នៅក្នុងជីវិតដ៏សប្បុរសប្បាយហើយនៅទីបំផុតអ្នកស្រុកក៏បានផ្លាស់ប្ដូរគឺពួកគេបានឆ្លក់បង្វែងនៅក្នុងការសប្បាយរីករាយការញៀនស្រាការញៀនស្រីនិងការរៀបចំផែនការក្បត់លួចចាក់គ្នាពីក្រោយខ្នងទៅវិញទៅមកដើម្បីដាស់ស្មារតីនិងជួយស្រោចច្រង់មនុស្សនៅក្នុងទីក្រុងទេវតាក៏បានមកដល់ទីក្រុងហើយប្រែក្រឡាទៅជាអ្នកសុំទានដោយសង្ឃឹមថានឹងអាចជួយអ្នកភូមិបានប៉ុន្តែផ្ទុយស្រឡះអ្នកភូមិនៅទីនោះបែរជាធ្វើបាបអ្នកសុំទាន
ទាននោះហើយជេរប្រមាថគាត់ជាហេតុធ្វើឲ្យទេវតាមានកំហឹងហើយក៏បានដុតកំទេចទីក្រុងមួយនោះចោលធ្វើឲ្យមនុស្សនៅក្នុងក្រុងទាំងអស់ត្រូវបានស្លាប់បាត់បង់ជីវិតនៅក្នុងគំនរភ្លើងឆេះនោះហេតុនេះហើយនៅរៀងរាល់យប់គឺគេតែងតែឮសំឡេងចេញពីទីក្រុងមួយនោះវាគឺជាសំឡេងធ្ងរនិងសំឡេងទុក្ខសោកដែលមនុស្សបានបន្លឺឡើងនៅពេលដែលពួកគេកំពុងតែត្រូវភ្លើងឆេះវាគឺជាសំឡេងមួយដែលធ្វើឲ្យមនុស្សស្ដាប់ហើយគឺខ្លាចខ្លាំងមែនទែនកូនចៅរបស់អាននាងដែលបានឆ្លោះជាមួយគាត់មិនឮអញ្ចឹងក៏បានស្រែកថាឲ្យគាត់ទៀតហើយថាបើទីក្រុងនឹងគួរឲ្យខ្លាចម្លងហេតុអីត្រូវនាំពួកគាត់ទៅទីក្រុងនឹងធ្វើអីតាសឿឮអញ្ចឹងគាត់ក៏បានស្រែកតបវិញថាគាត់មិនមែននាំគ្រប់គ្នាទៅចូលក្នុងទីក្រុងខ្មោចនឹងទេគ្រាន់តែទៅក្បែរព្រោះថាដើម្បីទៅថាមូធូដាច់ខាតត្រូវតែឆ្លងកាត់ទីក្រុងខ្មោចកាត់សាច់រឿងត្រឹមនេះចូលមកដល់គូទី2របស់យើងវិញម្ដងដោយសារតែអ៊ីឆិនគឺគាត់ក្តៅខ្លួនអញ្ចឹងហើយគឺគាត់កំពុងតែសម្រាកហើយនៅក្បែរគាត់សម្រាកនឹងគឺមានលបងវ៉ែនតាខ្មៅរបស់យើងគឺចាំអង្គុយកំដរហើយតាមក៏ពិតទៅអ៊ីឆិនរបស់យើងគឺគាត់បានដឹងខ្លួនយូរណាស់មកហើយប៉ុន្តែគឺគាត់នៅសង្ងំបិទភ្នែកខ្ជិលបើកភ្នែកនិយាយអីអញ្ចឹងណាហើយលបងវ៉ែនតាខ្មៅយើងក៏គាត់បានដឹងអំពីរឿងរ៉ាវដែរដល់ពេលអញ្ចឹងគេក៏បាននិយាយឌឺទៅកាន់អ៊ីឆិនគេនិយាយឌឺទៅកាន់អ៊ីឆិនថាបិទភ្នែកយូរហើយល្មមបើកភ្នែកបានហើយនៅហើយបើមិនបើកភ្នែកទេគាត់នឹងគិតថាអ៊ីឆិនរបស់យើងនឹងស្លាប់ហើយបើថាស្លាប់ទេគឺគាត់នឹងជួយកប់សពឲ្យគឺកប់ក្នុងខ្សាច់នឹងតែម្ដងគឺចំណេញហើយរក្សាសាកសពបានយូរទៀតអូយនិយាយចេញមកឡើងឆ្លើយហ្មងហើយកូនប្រុសអ្នកទាំងអស់គ្នាឆ្លើយតែមកអត់អស់ចិត្តទេណាគឺគាត់យកដៃរបស់គាត់នឹងច្រូតមួយទឹកហើយគាត់ក៏បានយកទឹកនឹងទៅកលួសដាក់មុខអ៊ីឆិនរបស់យើងអូយឌឺ9ដល់ពេលអ៊ីឆិនកូនស្រីរបស់អេដមីននេះក៏ឆ្នោតណយដែរគាត់ប្រាប់ឲ្យលោកបងវ៉ែនតាខ្មៅនឹងដកដៃដកកខ្វក់នឹងចេញពីមុខរបស់គាត់ភ្លាមទៅហើយគាត់ថាគឺគាត់នឹងមិនស្លាប់មុនលោកបងវ៉ែនតាខ្មៅជាដាច់ខាតលក្ខណៈថាគាត់គឺជាមនុស្សរឹងមាំអញ្ចឹងណាបើលោកបងវ៉ែនតាខ្មៅនឹងរស់ចឹងគ្មានថ្ងៃដែលគាត់ត្រូវស្លាប់កើតឡើយនិយាយទៅមកគូនឹងរៀងរាល់ពេលកាត់ស៊ីនមកពួកគាត់គឺតែងតែមានពាក្យឌឺដងគ្នាជានិច្ចរឿងហ្នឹងគឺមាន2គូហើយក៏មាន2រសជាតិដែរគូហ្នឹងគឺគូបែបរសជាតិហឹលដល់ពេលគូអូសៀនិងសៀវកើរបស់យើងគឺគេរសជាតិបែបទឹកខ្មុំបន្ទាប់មកសាច់រឿងរបស់យើងក៏ឈានចូលមកដល់ពេលរាត្រីអ្នកទាំងអស់គ្នាឃើញអត់គឺសៀវកើហើយនិងអូសៀរបស់យើងគឺគេគេងក្បែរគ្នាអូយហើយបើជ្រោតែគេងក្បែរគ្នាម្លឹងហើយមិនក៏មិនអោបគ្នាហ្មងទៅងាកមកកាន់លបងវ៉ែនតាខ្មៅនិងអ៊ីឆិនរបស់យើងវិញអាគេដេកឡើងស្ងាត់ស្រុកអស់ហើយនឹងប៉ុន្តែលបងវ៉ែនតាខ្មៅយើងនឹងអង្គុយធម្មតាលក្ខណៈថាគេនឹងអង្គុយយាមអូនគេអីអញ្ចឹងទៅប៉ុន្តែអង្គុយនឹងអត់មាន free ទេណាអ្នកទាំងអស់គ្នាចាំមើលបន្តិចទៀតដឹងហើយថាគិតលុយសាហាវហើយភ្លាមនោះស្រាប់តែអ៊ីឆិនហ្នឹងគឺគាត់ក្អកដោយសារតែគាត់អត់ស្រួលខ្លួនលបងវ៉ែនតាខ្មៅយើងឃើញអញ្ចឹងអូនិយាយពីថាលះដូចរន្ទះបាញ់អញ្ចឹងគឺហុចទឹកនឹងឲ្យអ៊ីឆិនផឹកអ៊ីឆិនងើបមកមានបានយកទឹកផឹកណាណទៅស្ដីថាឲ្យលបងវ៉ែនតាខ្មៅយើងគឺដោយសារតែយប់ហើយនៅពាក់វ៉ែនតាខ្មៅទៀតមើលឃើញអត់នឹងលបងវ៉ែនតាខ្មៅយើងក៏តបទៅគាត់ថាមេកាន់តែងងឹតគឺគាត់មើលឃើញកាន់តែច្បាស់តាមពិតទៅភ្នែករបស់គាត់មានបញ្ហាចាំភាកមកទៅអេដមីននឹងបញ្យល់ថាភ្នែករបស់គាត់កើតអីហេតុអីបានគាត់ត្រូវពាក់វ៉ែនតាខ្មៅរហូតបែបហ្នឹងងាកមកកាន់អ៊ីឆិនវិញគាត់ក៏បានយកទឹកដែលលបងវ៉ែនតាខ្មៅរបស់យើងឲ្យមិញហ្នឹងផឹកហើយក៏មិនភ្លេចអស់គុណលបងវ៉ែនតាខ្មៅយើងដែររីឯលបងវ៉ែនតាខ្មៅយើងវិញពេលហ្នឹងគឺគាត់ដល់ពេលដែលគាត់ត្រូវធ្វើអាជីវកម្មរបស់គាត់ទៀតហើយគឺគាត់ហ្នឹងបានយកបាយឆាជាមួយម្ទេសផ្លោកខៀវហ្នឹងលក់ឲ្យអ៊ីឆិនរបស់យើងនិយាយទៅចំនួនគ្រប់ពេលហ្មងប៉ុន្តែអ៊ីឆិនក៏អត់ទិញទេគាត់ថាគឺគាត់អត់ចូលចិត្តម្ទេសផ្លោកខៀវទោះបីជាបែបហ្នឹងក៏ដោយវាមិនមែនជាឧបសគ្គឬក៏អស់ផ្លូវសម្រាប់លបងវ៉ែនតាខ្មៅរបស់យើងទេគឺគាត់បានយកនំហ្នឹងមកលក់ឲ្យអ៊ីឆិនទៀតប៉ុន្តែអ៊ីឆិននៅតែអត់ទិញដដែលគាត់ថានំហ្នឹងស្ងួតពេកហើយគាត់អត់ចូលចិត្តទេហើយនៅពេលដែលអ៊ីឆិនអត់ទិញណាគេឡើងបញ្ចុះអ៊ីឆិនគេថាអញ្ចឹងនំហ្នឹងនៅលើវាខ្សាច់គឺវាពិតជាស័ក្តិសមហើយនឹងមានរសជាតិឆ្ងាញ់ខ្លាំងមែនទែនអ៊ីឆិនគឺគាត់ដឹងចរិតលបងវ៉ែនតាខ្មៅហ្នឹងច្បាស់ណាស់គាត់ថាអូយបើនំហ្នឹងវាឆ្ងាញ់នៅលើវាខ្សាច់ម្លឹងអញ្ចឹងប្រហែលជាថ្លៃណាស់ហើយមែនអ្នកទាំងអស់គ្នាអើយនំមួយកញ្ចប់ហ្នឹងគេលក់ឲ្យអូនគេហ្នឹង500យួនហើយគាត់ហ្នឹងក៏បានហុចម៉ាស៊ីនដើម្បីកាត់ប្រាក់ក្នុងការទូទាត់អូយនិយាយមែនគឺគាត់រកស៊ីបានគ្រប់កលៈទេសៈទាំងអស់សាហាវខ្លាំងមែនតើលបងវ៉ែនតាខ្មៅអីច្រើនណាស់អ្នកទាំងអស់គ្នាឃើញអញ្ចឹងគាត់ក៏ថាឲ្យគាត់ថាលបងវ៉ែនតាខ្មៅរបស់យើងនឹងភ្លើឬមួយក៏ល្ងងនៅលើវាខ្សាច់ធំល្វឹងល្វើយអញ្ចឹងតើពួកគាត់មានសេវាឯណាដើម្បីមកឆូតកាតឲ្យលុយលបងវ៉ែនតាខ្មៅយើងពិតជាអត់អស់ផ្លូវពិតមែនគាត់ថាអត់អីអញ្ចឹងគាត់នឹងគាត់ចូលបញ្ជីអ្នកចំពាក់អីអញ្ចឹងណាដល់ពេលហើយអ៊ីចឹងគាត់ថាអត់ទេគឺគាត់អត់ចូលចិត្តច្បាប់អំណរអ្នកណាឡើយអញ្ចឹងគាត់ក៏ឲ្យលុយសុទ្ធហ្មងទៅហើយលបងវ៉ែនតាខ្មៅយើងនៅពេលដែលបានលុយហើយនិយាយពីថាសប្បាយចិត្តសាហាវដល់ពេលអ៊ីឆិនវិញគាត់ទិញនំហ្នឹងហើយគាត់មានញ៉ាំឯណាបើគាត់អត់ចូលចិត្តផងនឹងហើយម្យ៉ាងចេះតែជួយទិញទៅដោយសារអាណិតគ្នាខំអង្គុយចាំកំដរខ្លួនឯងគេងអីអញ្ចឹងទៅក៏ជួយទិញទៅហើយលបងវ៉ែនតាខ្មៅនឹងប៉ិនសាហាវម៉ែអានំដែលអ៊ីឆិនទិញហើយហ្នឹងនៅពេលអ៊ីឆិនអត់ញ៉ាំហើយគាត់គេងអ្នកទាំងអស់គ្នាគឺគាត់បានលួចយកអានំហ្នឹងយកទៅទុកវិញលក់ឲ្យគេហើយលួចយកមកវិញទៀតអូយដល់កណែហើយក៏ឃ្លានលុយដល់ថ្នាក់ហ្នឹងអីលបងវ៉ែនតាខ្មៅអ្នកទាំងអស់គ្នាមក
គូនឹង admin គិតថាដូចព្រះប្រទានពរអញ្ចឹងម្នាក់គឺមុខលុយសាហាវហើយម្នាក់ទៀតគឺជាមហាសេដ្ឋីគិតមើលគឺត្រូវគ្នាបដ យម្នាក់ស្រឡាញ់លុយហើយម្នាក់ស្បោលុយគិតមើលមិនត្រូវគ្នាសាហាវងាកមកកាន់សាច់រឿងរបស់យើងវិញពេលហ្នឹងគឺដល់វេលាព្រឹកថ្ងៃថ្មីហើយពេលនេះក្រុមអ្នកស្រាវជ្រាវរបស់យើងបានបន្តដំណើរទៅកាន់ទីក្រុងថាមូធូជាបន្តទីក្រុងដែលអ្នកទាំងអស់គ្នាកំពុងតែឃើញនៅពេលនេះគឺជាទីក្រុងខ្មោចមានន័យថាក្រុមអ្នកស្រាវជ្រាវរបស់យើងគឺមកដល់ទីក្រុងខ្មោចហើយអានីងបានឲ្យគ្រប់គ្នាបោះជំរំនៅច្រកផ្លូវចូលទីក្រុងខ្មោចតែម្ដងពីព្រោះថានៅទីហ្នឹងគឺជាទីតាំងដែលល្អដែលអាចទប់ខ្យល់ទប់ភ្លៀងបានការបោះជំរំនេះគឺជាឱកាសមាសអាកាសប្រាក់របស់លបងវ៉ែនតាខ្មៅយើងទៀតហើយគឺគាត់បានសុំអីច្រើនហ្នឹងឲ្យគាត់នឹងរៀបចំជំរំឲ្យហើយរៀបហ្នឹងមិនមែន free ទេគឺគិតលុយ200 យួនប៉ុន្តែនៅពេលដែលអ៊ីឆិនតថ្លៃគេក៏ចុះឲ្យ100 យួនទៅនិយាយពីថាលុយរហូតងាកមកកាន់អូសៀកូនស្រី admin នេះវិញពេលហ្នឹងគឺគាត់កំពុងតែរកទីតាំងដើម្បីបោះជំរំរបស់ខ្លួនឯងហើយនៅពេលដែលគាត់រកទីតាំងបានហើយគាត់ក៏បានស្រែកសួរសៀវកើអាបងរបស់គេថាមិនដែរទីតាំងហ្នឹងអាបងរបស់គេហ្នឹងក៏បានងក់ក្បាលដែលជាសញ្ញាបញ្ជាក់ថាអូខេទីតាំងហ្នឹងគឺអូខេហើយអូយឃើញអត់គេឡើងសួរយោបល់គ្នាបន្ទាប់មកអូសៀរបស់យើងក៏ចាប់ផ្ដើមជីកដីដើម្បីបោះជំរំខណៈពេលដែលគាត់ជីកនោះគាត់បានកលៀសភ្នែកទៅឃើញអ្វីម្យ៉ាងដែលគាត់ឃើញនោះគឺជាដៃមនុស្សដែលកំពុងកប់នៅក្នុងខ្សាច់រួចហើយគាត់ក៏បានដើរទៅរកដៃដែលកប់ខ្សាច់នោះនៅពេលដែលគាត់កាន់ដៃនឹងទៅគឺគាត់មានអារម្មណ៍ថាក្តៅអញ្ចឹងមានន័យថាមនុស្សនឹងគឺនៅរស់នៅឡើយទេដល់ពេលអញ្ចឹងគាត់ក៏បានស្រែកហៅគ្រប់គ្នាដើម្បីមកជួយកាយខ្សាច់ចេញសង្គ្រោះមនុស្សម្នាក់នឹងនៅពេលដែលកាយរួចហើយទើបយើងដឹងថាម្នាក់នឹងគឺជាកូនចៅម្នាក់ក្នុងចំណោម4នាក់របស់អានីដែលបានបាត់ខ្លួនហើយនៅពេលដែលគាត់ដឹងខ្លួនគាត់ក៏បានប្រាប់គ្រប់គ្នាថា3នាក់ផ្សេងទៀតនឹងគឺបានដើរចូលទៅក្នុងទីក្រុងខ្មោចបាត់ហើយហាក់ឃើញត្រឡប់មកវិញទេអានីបន្ទាប់ពីទទួលបានព័ត៌មាននឹងហើយនាងក៏បានបែងចែកមនុស្សឲ្យយាមនៅខាងក្រៅហើយនៅមនុស្សមួយចំនួនទៀតគឺចូលទៅខាងក្នុងទីក្រុងខ្មោចនឹងជាមួយនាងដោយមានតាស៊ឺនឹងទៅជាមួយផងដែរតាស៊ឺលឺអញ្ចឹងគឺគាត់ប្រកែកភ្លាមហ្មងថាគាត់អត់ចូលទីក្រុងខ្មោចមួយនឹងទេហើយគ្រាន់តែគាត់ប្រកែកភ្លាមនោះគឺគេបន្លឺឲ្យលឺសំឡេងថាដូចមនុស្សកំពុងយំអញ្ចឹងដែលបណ្ដាលមកពីខ្យល់បក់គួចនៅក្នុងទីក្រុងខ្មោចអូសៀក៏បានបញ្យល់ទៅកាន់គ្រប់គ្នាទៅកុំឲ្យគ្រប់គ្នាខ្លាចថាអាសំឡេងដែលយើងឮដូចសំឡេងមនុស្សទៅហោយំអីហ្នឹងវាមិនជាសំឡេងព្រាយបិសាចអីទេប៉ុន្តែវាជាសំឡេងខ្យល់របស់ធម្មជាតិនៅពេលដែលវានៅតំបន់ដែលមានភ្នំមានអីបែបហ្នឹងគឺវានឹងមានចំណាំងផ្លាតឬក៏សូរខ្ទរអីបង្កើតបានជាសំឡេងបែបហ្នឹងជាធម្មជាតិរបស់ខ្យល់ទេតែស៊ឺទោះបីជាអូសៀព្យាយាមបកស្រាយបែបហ្នឹងក៏ដោយក៏គាត់អត់ជឿដែរហើយគាត់ប្រាប់ថាគឺគាត់នឹងអត់ចូលទៅក្នុងទីក្រុងខ្មោចទេពីព្រោះថាអ្នកដែលចូលទៅហើយគឺមិនអាចចេញមកវិញបានជាដាច់ខាតអានីងគឺជាមនុស្សម្នាក់ដែលជឿលើអីជំនឿទេគឺនាងជឿលើវិទ្យាសាស្ត្រអញ្ចឹងគឺនាងអត់ខ្វល់ទាំងអស់គឺនាងនឹងចូលទៅក្នុងទីក្រុងខ្មោចដើម្បីស្វែងរកមនុស្សរបស់នាងដែលបានបាត់ខ្លួននោះអានីងគឺជាមនុស្សដែលឆ្លាតហើយក៏ជាមនុស្សដែលពោពេញដោយល្បិចដែរនៅពេលដែលនាងចូលទៅក្នុងទីក្រុងខ្មោចនាងក៏បាននាំយកអូសៀរបស់យើងទៅជាមួយដែរមូលហេតុដែលនាងនាំយកអូសៀទៅជាមួយគឺដោយសារតែអូសៀគឺជាចំណុចខ្សោយរបស់សៀវកើគឺក៏អត់ខ្វល់ពីជីវិតរបស់អ្នកណាទាំងអស់ប៉ុន្តែបើជីវិតនោះគឺជាជីវិតរបស់អូសៀគឺគាត់នឹងខ្វល់ជាងជីវិតរបស់គាត់ទៅទៀតហេតុនេះមិនថាទីក្រុងខ្មោចគ្រោះថ្នាក់ប៉ុណ្ណាដរាបណានាងមានអូសៀទៅជាមួយទោះបីជានាងជួបហេតុការណ៍អ្វីក៏ដោយគឺនាងជឿជាក់ថាសៀវកើនឹងទៅជួយពួកនាងអញ្ចឹងកូនស្រីអូសៀរបស់យើងបានក្លាយជាខែលការពារអានីងដល់ដឹងខ្លួនដល់ពេលទឹកមុខសៀវកើយើងនេះវិញគឺជាទឹកមុខមួយដែលខ្វល់ខ្វាយហើយនឹងបារម្ភខ្លាំងមែនទែនបារម្ភដែលអូសៀចូលទៅក្នុងទីក្រុងខ្មោចប៉ុន្តែអត់ខាត់ទេព្រោះក៏ដឹងថាតខាត់ក៏អូនអត់ស្ដាប់ដែរពីព្រោះថាអូសៀគឺជាមនុស្សដែលចូលចិត្តដំណើរផ្សងព្រេងទៅរកអាត់កំបាំងអីបែបហ្នឹងអញ្ចឹងបើខាត់ដូចខាត់ក្តីសក់របស់អូសៀអញ្ចឹងងាកមកកាន់ក្រុមដែលកំពុងតែចូលមកកាន់ទីក្រុងខ្មោចវិញពេលហ្នឹងគឺពួកគាត់បានចូលមកដល់ផ្នែកខាងក្រៅនៃទីក្រុងខ្មោចហើយតាស៊ឺគឺគាត់អត់ចង់ចូលទីក្រុងខ្មោចនឹងទេគឺគាត់សរសៀចង់តែរត់គេចប៉ុន្តែចៃដន្យអីអានីងក៏លេចឃើញតអញ្ចឹងហើយគឺគាត់រត់គេចចិត្តបានទេតាស៊ឺបានប្រាប់គ្រប់គ្នាម្ដងហើយម្ដងទៀតថាកុំចូលទៅក្នុងទីក្រុងខ្មោចអើយបើមិនអញ្ចឹងទេច្បាស់ជាស្លាប់ទាំងអស់គ្នាហើយពីព្រោះថានៅឆ្នាំ1987គឺមានក្រុមរុករកមួយក្រុមបានចូលមកក្នុងទីក្រុងខ្មោចនឹងហើយពួកគេស្រាប់តែបាត់ខ្លួនអស់រយៈពេលដល់ទៅ2ឆ្នាំបន្ទាប់ពី2ឆ្នាំក្រោយមកគឺគេរកឃើញសាកសពដែលបានស្លាប់ល្ងាប់ស្ងួតហើយនឹងតែ2-3នាក់ទេរីឯអ្នកផ្សេងទៀតគឺគេរកអត់ឃើញតតែសោះទោះបីជាបានឮរឿងទាំងអស់នឹងក៏ដោយក៏វាមិនអាចបញ្ឈប់អានីងក៏ដូចជាអូស៊ីពីការរុករកអាត់កំបាំងមួយនឹងដែរពីព្រោះថាក្នុងនាមជាអ្នករុករកអាត់កំបាំងគឺពួកគេមិនដែលខ្លាចស្លាប់នោះទេម្យ៉ាងវិញទៀតអានីងគឺនាងអាំងថាពួកនាងគឺមានត្រីវិស័យអញ្ចឹងនាងជឿជាក់ 100% ថាពួកនាងនឹងមិនវង្វេងផ្លូវនោះទេហើយនាងថែមទាំងគម្រាមតាស៊ឺដាច់ខាតត្រូវទៅចូលក្នុងទីក្រុងនឹងជាមួយនាងទៀតផងតាស៊ឺគឺគាត់អត់មានជំរឿសទេអញ្ចឹងហើយគាត់ក៏ព្រមទៅជាមួយអានីងទាំងបង្ខំបន្ទាប់មកពួកគេក៏បានបន្តរុករកនៅក្នុងទីក្រុងខ្មោចជាបន្តរៀងរាល់ដល់ផ្លូវបំបែកគឺតាស៊ឺតែងតែយកដុំថ្មតម្រៀបលើគ្នាជានិច្ចការតម្រៀបដុំថ្មលើគ្នាកបែបនេះគឺមានអត្ថន័យចំនួន2
ទី1គឺការសម្គាល់ផ្លូវដើម្បីឲ្យដឹងថាពួកគាត់បានជ្រើសរើសដើរផ្លូវមួយណាជៀសវាងនៅក្នុងការវង្វេងដើរផ្លូវដដែលៗទី2គឺតាក់ទងទៅនឹងជំនឿវាគឺជាការបួងសួងការរៀបដុំថ្មបន្ទាប់លើគ្នាបែបនេះគឺតំណាងឲ្យទៅដល់ការគោរពម្ចាស់ទឹកម្ចាស់ដីដើម្បីសុំសេចក្តីសុខនិងធ្វើដំណើរដោយមានសុវត្ថិភាពនិងដើម្បីជៀសផុតពីវិញ្ញាណអាក្រក់ផ្សេងៗផងដែរដោយសារតាស៊ឺគាត់ជាអ្នកស្រុកតំបន់ហ្នឹងអញ្ចឹងគឺគាត់មានជំនឿបែបហ្នឹងដែរក្រុមអានេងបានបន្តរុករកមនុស្សនៅក្នុងទីក្រុងខ្មោចពីផ្លូវមួយទៅផ្លូវមួយទេប៉ុន្តែហាក់ដូចជាអត់មានសញ្ញានៃការរកឃើញអីសោះប៉ុន្តែស្រាប់តែពេលមួយនោះអានេងគឺទទួលបានសញ្ញាពីកូនចៅរបស់នាងពីអេកុំដែលនាងកំពុងកាន់នៅពេលដែលទទួលបានសញ្ញាបែបហ្នឹងអានេងបានបញ្ជាឲ្យគ្រប់គ្នាបើកអេកុំទាំងអស់ព្រោះនាងជឿថាអ្នកដែលបានបាត់ខ្លួននោះគឺនៅមានជីវិតនៅឡើយទេខណៈពេលនោះផងដែរតាស៊ឺបានប្រាប់អានីងទៀតហើយថាពួកគាត់បានចូលមកក្នុងនឹងអស់រយៈពេលឡើងយូរហើយក៏បានចូលមកជ្រៅហើយដែរគាត់សុំឲ្យអានីងនឹងបញ្ឈប់ត្រឹមនឹងហើយត្រឡប់ទៅវិញទៅពីព្រោះថាបើសិនជានៅចូលបន្តទៀតអាចនឹងយឺតពេលក៏ថាបានប៉ុន្តែអានីងគឺមិនស្ដាប់អ្វីទាំងអស់គឺនាងបញ្ជាឲ្យគ្រប់គ្នានៅតែបន្តរុករកបន្ទាប់ពីទទួលបានសញ្ញាពីអេកុំនឹងហើយគឺនាងជឿជាក់តែម្ដងថាកូនចៅរបស់នាងគឺនៅរស់ហើយនៅក្បែរនឹងទេខណៈពេលដែលអូសៀអានីងនិងអ្នកដទៃទេកំពុងតែរុករកមនុស្សនៅក្នុងទីក្រុងខ្មោចគឺសៀវកើកំពុងតែអង្គុយរងចាំដំណឹងពីអូសៀនៅខាងក្រៅដោយក្តីបារម្ភជាខ្លាំងអ្នកទាំងអស់គ្នាសង្កេតមើលទៅគឺដៃរបស់គាត់គឺកាន់អេកុំជាប់តែម្ដងហើយសឡឹងទៅកាន់អេកុំទេក្រែងលោអូសៀមានបញ្ហាអីគឺតំណតំណងមកតាមអេកុំនឹងគឺគាត់ទៅជួយភ្លាមនិយាយទៅគឺបារម្ភមែនបារម្ភគេគ្រប់ជំហានសៀវកើគឺជាមនុស្សម្នាក់ដែលប្រកែកអត់ធ្មត់ខ្លាំងមែនតើប៉ុន្តែបើវាពាក់ព័ន្ធទៅនឹងសុវត្ថិភាពរបស់អូសៀគឺគាត់អត់ធ្មត់អត់បានទេហើយដូចជាពេលហ្នឹងអញ្ចឹងគឺគាត់អត់ធ្មត់លែងបានហើយដោយសារតែអូសៀនឹងចូលទៅក្នុងនឹងយូរហើយអត់ព្រមតំណតំណងផ្ដល់ព័ត៌មានអីសោះដល់ពេលបែបហ្នឹងគាត់ក៏សម្រេចចិត្តចូលទៅក្នុងទីក្រុងខ្មោចដើម្បីទៅតាមរកអូសៀប៉ុន្តែនៅគណៈពេលដែលគាត់រៀបនឹងចូលទៅហើយហ្នឹងអូសៀជាទីស្រឡាញ់របស់គាត់ហ្នឹងក៏បានអេកូមកប្រាប់គាត់ថាឥឡូវហ្នឹងគឺគាត់សុខសប្បាយទេហើយការដែលគាត់អត់តន់ចេញមកវិញហ្នឹងដោយសារតែពួកគាត់ហ្នឹងបានទទួលសញ្ញាពីជនរងគ្រោះដែលពួកគាត់កំពុងទៅរហ្នឹងហើយឥឡូវហ្នឹងពួកគាត់នៅបន្តស្វែងរកបន្តិចទៀតហើយគេប្រាប់អាបងរបស់គេថាកុំបារម្ភអីពីព្រោះពួកគាត់គឺមានតាស៊ឺនៅជាមួយហើយសៀវកើបន្ទាប់ពីគាត់បានតំណឹងអញ្ចឹងហើយគឺគាត់ឡើងធូអូយលក្ខណៈថាដូចដកបន្លាចេញពីទ្រូងអញ្ចឹងណាហើយគាត់ហ្នឹងក៏ដើរមកអង្គុយកន្លែងកៅអីរបស់គាត់វិញទៅអេដមីនមើលចំណុចហ្នឹងហើយមានជាការចំណែនអូសៀជាខ្លាំងអេដមីនណាក៏ចង់បានអ្នកដែលបារម្ភពីអេដមីនដោយសៀវកើបារម្ភពីអូសៀអញ្ចឹងតែគ្មានទេតែក៏មិនអីដែរពីព្រោះអេដមីនអាចមើលថែខ្លួនឯងបានហើយអ្នកទាំងអស់គ្នាក៏ចឹងដែរជឿថាអត់មានដែរហ្នឹងអញ្ចឹងក៏មើលថែខ្លួនឯងឲ្យល្អទៅកុំពឹងអ្នកដទៃមើលថែអីហើយនៅគណៈពេលដែលគាត់ត្រឡប់មកអង្គុយវិញដែលមានលបងវ៉ែនតាខ្មៅយើងអង្គុយក្បែរហ្នឹងភ្លាមនោះស្រាប់តែអ៊ីឆិនហ្នឹងចូលមកអង្គុយជាមួយដែរអ៊ីឆិននៅពេលដែលគាត់ទទួលបានដំណឹងថាក្រុមអូសៀរបស់យើងអត់តន់ត្រឡប់ចេញពីទីក្រុងខ្មោចហ្នឹងគាត់ក៏ថាទីក្រុងខ្មោចគឺជាទីក្រុងមួយដែលធំខ្លាំងមែនតើហើយពួកគេចូលទៅអត់មានយកសម្ភារៈអីទៅសោះគាត់ថាបើសិនជាគាត់ចូលទៅគាត់អត់មែនអត់យកអីទៅសោះអញ្ចឹងទេលបងវ៉ែនតាខ្មៅលឺអញ្ចឹងគាត់ក៏តបទៅថាកុំបារម្ភអីបើសិនជាករណីពួកគាត់ត្រូវការសម្ភារៈអីគ្រាន់តែបាញ់សញ្ញាភ្លើងទៅលើទៅគឺពួកគាត់ទៅរកឃើញហើយគណៈពេលដែលគាត់កំពុងនិយាយហ្នឹងគាត់ក៏លើករបស់ញ៉ាំឡើងមកបង្ហាញសៀវកើនិងអ៊ីឆិនរបស់យើងសួរថាមានអ្នកណាចង់ញ៉ាំអត់អ៊ីឆិនឃើញអញ្ចឹងគាត់ខំថាអញ្ចឹងឲ្យគាត់មួយមកប៉ុន្តែលបងវ៉ែនតាខ្មៅយើងឌឺសាហាវគាត់ថាអង្កេងអ៊ីឆិននឹងធ្លាប់ប្រាប់អីតាថាអត់ចូលចិត្តអាហ្នឹងណាអញ្ចឹងគាត់អត់ឲ្យទេអូយនិយាយពីថាឌឺគេសាហាវប៉ុន្តែយកចិត្តទុកដាក់ចំពោះគេណាដឹងថាគេហ្នឹងអត់ចូលចិត្តអីចូលចិត្តអីទៀតអូយមិនបានទេលោកបងវ៉ែនតាខ្មៅយើងងាកត្រឡប់មកកាន់ក្រុមអូសៀនិងអានីងវិញពេលនឹងពួកគាត់នៅបន្តរុករកមនុស្សនៅក្នុងទីក្រុងខ្មោចដដែលខណៈពេលដែលពួកគាត់កំពុងតែរុករកនោះគឺពួកគាត់បានប្រទះឃើញនឹងស្នាមជើងរបស់មនុស្សពួកគាត់ក៏បានសម្រេចចិត្តដើរតាមស្នាមដានជើងដែលពួកគាត់បានរកឃើញនោះចូលទៅកាន់តែជ្រៅទៅក្នុងទីក្រុងខ្មោចស្រាប់តែដើរបានមួយសន្ទុះពួកគេក៏ប្រទះឃើញទិដ្ឋភាពដ៏គួរឲ្យតក់ស្លុតមួយនៅចន្លោះផ្ទាំងថ្មដ៏ខ្ពស់ត្រដែតវាគឺជាកប៉ាល់ឈើបុរាណដ៏ធំមហិមាមួយដែលកប់ពាក់កណ្ដាលនៅក្នុងដីខ្សាច់កប៉ាល់មានសភាពចាស់ទ្រុឌទ្រោមមើលទៅហាក់ដូចជាប់គាំងនៅទីនេះរាប់ពាន់ឆ្នាំហើយអញ្ចឹងតាស៊ឺដែលជាអ្នកស្រុកដើមនៅទីនេះគ្រាន់តែឃើញកប៉ាល់ភ្លាមគឺគាត់ស្រាប់តែភ័យស្លេកមុខតែម្ដងហើយទន្ទិញជាប់មាត់រហូតសូមឲ្យព្រះជួយហើយគាត់បានស្រែកទៀងញ័រមាត់ថាកូនខ្មោចកូនខ្មោចគឺកូនខ្មោចនៅក្នុងកប៉ាល់ហ្នឹងពាក្យចចាមអារ៉ាមគឺជារឿងពិតយើងទៅមុខលែងបានហើយបើទៅមុខទៀតគឺគ្មានផ្លូវត្រឡប់វិញទេគឺមានតែផ្លូវស្លាប់មួយប៉ុណ្ណោះកប៉ាល់មួយនេះគឺវាបានសម្លាប់មនុស្សអស់រយៈពេល3000ឆ្នាំមកហើយគឺវាសម្លាប់មនុស្សត្រឹមតែមួយប្រព្រឹត្តផ្នែកប៉ុណ្ណោះអូសៀនៅពេលដែលឃើញតាស៊េកំពុងតែភ័យស្លន់ស្លោអញ្ចឹងគាត់ក៏និយាយលងលោមប្រាប់ថាវាគ្រាន់តែជាកប៉ាល់ធម្មតាមួយប៉ុណ្ណោះសូមកុំខ្លាចអីហើយគាត់ប្រាប់អានីងថាឲ្យតាស៊ឺនៅចាំនៅនឹងហើយមិនបាច់ឲ្យតាស៊ឺចូលទៅក្នុងកប៉ាល់
ដើម្បីរកមនុស្សនោះទេប៉ុន្តែអ្នកទាំងអស់គ្នាសម្លឹងមើលទឹកមុខរបស់អានាងចោះនាងគឺជាមេដែលពោពេញទៅដោយភាពត្រជាក់ស្រេបនិងគ្មានក្តីមេត្តាសោះឡើយគោលដៅរបស់នាងគឺសំខាន់ជាងអ្វីៗទាំងអស់នាងសម្លឹងទៅកាន់តាស៊ឺដោយកោយភ្នែកកាយសាហាវរួចគំរាមយ៉ាងដាច់អហង្ការថាបើហ៊ានតាស៊ឺនឹងរត់គឺដឹងតែនាងសម្រាប់តាស៊ឺនឹងចោលហ្មងប្រយោគមួយនឹងគឺវាបង្ហាញឲ្យយើងឃើញច្បាស់ថាអានីងគឺជាមនុស្សម្នាក់ដែលផ្ដាច់ការហើយបើសិនជាខាងមុខនឹងគឺជានរោអញ្ចឹងនាងនឹងអស់ក្បាលគ្រប់គ្នាចុះទៅថានរោនឹងជាមួយនាងហ្មងបន្ទាប់មកអានីងក៏បាននាំគ្រប់គ្នាចូលទៅក្នុងកប៉ាល់ឈើនោះដោយទុកតាស៊ឺឲ្យនៅចាំនៅខាងក្រៅក្រោយមកសាច់រឿងរបស់យើងក៏ឈានចូលមកដល់ពេលរាត្រីយើងសង្កេតឃើញថាសៀវករបស់យើងកំពុងតែឈរនៅចំណុចខ្ពស់មួយហើយបញ្ចាំងចុចពិលឡាស៊ែទៅកាន់ទីងងឹតមួយហើយនៅទីងងឹតនោះយើងសង្កេតឃើញថាពិលឡាស៊ែ2ក៏បានបាញ់មកកាន់សៀវករបស់យើងជាការឆ្លើយតបតាមពិតទៅសញ្ញានេះគឺជាសញ្ញាកូដនៃការតាក់ទងគ្នារវាងសៀវកនិងមនុស្សសម្ងាត់នៅក្នុងទីងងឹតនោះសៀវកបន្ទាប់ពីទទួលបានសញ្ញាហើយគាត់ក៏ចាក់ចេញទៅហើយមនុស្សអាចកំបាំងនៅក្នុងទីងងឹតនោះគឺមិនមែនជាអ្នកណាទេម្នាក់គឺជាអាម៉ាប់ហើយម្នាក់ទៀតគឺជាផានស៊ឺហើយពីរអ្នកនឹងគឺជាមនុស្សដែលធ្វើការឲ្យពូទី3របស់អ៊ូសៀកន្លែងនេះក៏បញ្ជាក់ឲ្យយើងឃើញថាសៀវករបស់យើងក៏បានធ្វើការឲ្យពូទី3របស់អ៊ូសៀដែរប៉ុន្តែអ៊ូសៀអត់មានដឹងរឿងនឹងទាំងអស់ហើយមូលហេតុដែលសៀវករបស់យើងបន្លំធ្វើជាកូនចៅរបស់អានីងនឹងគឺដើម្បីតែស៊ើបព័ត៌មាននិងការពារសុវត្ថិភាពរបស់អ៊ូសៀតែប៉ុណ្ណោះហើយមូលហេតុដែលពីរអ្នកនឹងបានមកផ្ដល់សញ្ញាឲ្យសៀវករបស់យើងនៅគណៈពេលនឹងគឺដោយសារតែបញ្ជារបស់ពូទី3គឺពូទី3បានផ្លាស់ប្ដូរផែនការហើយគឺគាត់បានរកឃើញផ្លូវចូលទៅកាន់ថាមូធូហើយគាត់មកផ្ដល់ដំណឹងឲ្យសៀវករបស់យើងថាគឺมันអាចបន្លំខ្លួនបន្តនៅក្រុមអានីងទេគឺពួកគាត់ត្រូវផ្លាស់ប្ដូរទិសដៅដើម្បីទៅហើយរឿងមួយដែលសំខាន់បំផុតគឺពួកគាត់ត្រូវតែយកអ៊ូសៀទៅជាមួយផងដែរងាកត្រឡប់ទស្សនភាពមកក្នុងទីក្រុងខ្មោចឯនេះវិញពេលហ្នឹងគឺក្រុមអ៊ូសៀនិងក្រុមអានីងបានមកដល់ចំណុចដែលត្រូវឡើងចូលទៅក្នុងកប៉ាល់ឈើនោះហើយពួកគេបានឡើងតាមពំនូកដីខ្ពស់ៗដែលកដូចជាភ្នំដើម្បីចូលទៅក្នុងកប៉ាល់ឈើនោះពេលដែលពួកគាត់ចូលទៅដល់ក្នុងកប៉ាល់សង្កេតឃើញថាកប៉ាល់គឺចាស់ទ្រុឌទ្រោមខ្លាំងណាស់អញ្ចឹងហើយពួកគាត់ត្រូវតែប្រុងប្រយ័ត្នហើយទីតាំងដែលពួកគាត់កំពុងនៅពេលហ្នឹងគឺជាជាន់លើនៃកប៉ាល់មានន័យថាវានៅជាន់ខាងក្រោមទៀតរបស់កប៉ាល់ពេលនោះផងដែរពួកគាត់បានរកឃើញថាគឺមានចន្លោះបាក់បែកដែលធ្វើឲ្យពួកគាត់អាចចុះទៅខាងក្រោមនៃកប៉ាល់បានបកត្រឡប់ទស្សនភាពមកខាងក្រៅទីក្រុងខ្មោចវិញសៀវកបានត្រឡប់មកវិញបន្ទាប់ពីផ្ដល់សញ្ញាហើយគណៈពេលនោះគឺគាត់ចាប់អារម្មណ៍ថាមានមនុស្សកំពុងតែតាមដានគាត់ហេតុនេះហើយគាត់ក៏បានដកផ្លែដៅរបស់គាត់លឿនដូចផ្នែកបន្ទោដើម្បីវាយប្រហារទៅកាន់សត្រូវហើយមិនដល់1វិនាទីផងផ្លែដៅរបស់គាត់បានភ្ជង់នៅលើកសត្រូវបាត់ទៅហើយអ្នកដែលគាត់ស្មានថាជាសត្រូវនោះមិនមែនជាអ្នកណាឆ្ងាយនោះទេគឺលបងវ៉ែនតាខ្មៅយើងនឹងឯងពេលដែលស្ថិតក្នុងសភាពបែបនេះលបងវ៉ែនតាខ្មៅរបស់យើងក៏បានបកស្រាយទៅកាន់សៀវកទៅថាគ្រប់យ៉ាងគឺជាផែនការរបស់ពូទី3របស់អ៊ូសៀបែបនេះមានន័យថាទាំងវ៉ែនតាខ្មៅទាំងសៀវករបស់យើងគឺសុទ្ធតែជាមនុស្សពូទី3របស់អ៊ូសៀហើយមកបន្លំខ្លួនចូលក្នុងក្រុមរបស់អានីងយើងទាំងអស់គ្នាគិតថាអានីងឆ្លាតប៉ុន្តែឆ្លាតអត់ដល់ពូទី3របស់អ៊ូសៀទេពូទី3របស់អ៊ូសៀនឹងគឺមានរហស្សនាមថាកញ្ជ្រោងកញ្ចាស់មានន័យថាគាត់ជាមនុស្សដែលពោពេញដោយល្បិចហើយនឹងចំណេះដឹងហើយនៅក្នុងករណីនឹងលបងវ៉ែនតាខ្មៅរបស់យើងគឺជាអ្នកដែលចំណេញជាងគេដឹងថាចំណេញអីអត់អ្នកទាំងអស់គ្នាធ្វើការឲ្យពូទី3គឺមិនបានលុយមកតង់ហើយដល់ពេលធ្វើការឲ្យអានីងបានលុយមកតង់ទៀតហើយមនុស្សមុខលុយដូចជាគាត់បានលុយពីទ្រុឌរឿងអីថាមិនសប្បាយចិនងាកត្រឡប់ទស្សនភាពមកក្នុងទីក្រុងខ្មោចយើងវិញពេលនេះគឺក្រុមរុករកបានចុះមកដល់ជាន់ខាងក្រោមនៃកប៉ាល់ហើយគ្រាន់តែពួកគាត់ចុះមកដល់ជាន់ខាងក្រោមនៃកប៉ាល់ភ្លាមអាយកូមរបស់អានីងហាក់ដូចជាទទួលបានរលកសញ្ញាអ្វីម្យ៉ាងដែលជាហេតុធ្វើឲ្យពួកគាត់បន្តរុករកទៅមុខទៀតដោយមិនរាថយហើយគណៈពេលដែលពួកគាត់កំពុងដើរនោះគឺពួកគាត់ព្យាយាមសង្កេតគ្រប់ជ្រុងជ្រៅនៅក្នុងកប៉ាល់តាមដែលអាចពួកគាត់ធ្វើទៅបានពេលនោះផងដែរយើងសង្កេតឃើញថាគឺមានកឡោឥតជាច្រើនដែលយើងអត់ដឹងទេថាតើក្នុងកឡោឥតហ្នឹងគឺមានអ្វីនៅពេលដែលក្រុមស្រាវជ្រាវដើរហួសទីតាំងកឡោឥតហើយពួកគាត់ក៏មកដល់រុនមួយដែលអាចចុះទៅខាងក្រោមនៃកប៉ាល់បន្តទៀតបានក្រុមស្រាវជ្រាវរបស់យើងក៏បានសម្រេចចិត្តចុះទៅជាន់ខាងក្រោមជាបន្តទៀតដោយមិនស្ទាក់ស្ទើរបង្វែរចំណាប់អារម្មណ៍ងាកមកកាន់សៀវកនិងលបងវ៉ែនតាខ្មៅរបស់យើងដែលនៅខាងក្រៅទីក្រុងខ្មោចឯនេះវិញរឿងរ៉ាវដែលពីរអ្នកនឹងបានធ្វើក៏ដូចជាជជែកគ្នាអំបញ្ញមិញត្រូវបានអ៊ីឆិនរបស់យើងស្ដាប់ឮទាំងអស់កន្លែងនេះយើងបញ្ជាក់ឲ្យឃើញថាទាំងអ៊ីឆិនទាំងលបងវ៉ែនតាខ្មៅទាំងសៀវកសុទ្ធតែជាមនុស្សដែលឆ្លាតរឿងអីអាចលាក់ជាមួយពួកគាត់បាននេះសៀវកយើងគឺជាមនុស្សដែលឆ្លាតហើយអត់ចូលចិត្តនិយាយច្រើនហើយក៏អត់ចូលចិត្តធ្វើជាឆ្អឹងតតឹងកដែរនៅពេលដែលអ៊ីឆិនមកណាគឺគាត់ដើរចេញហ្មងទុកឲ្យអ៊ីឆិននិងលបងវ៉ែនតាខ្មៅយើងនៅចរចានិយាយតែគ្នាតែពីរនាក់តអ៊ីឆិនគ្រាន់តែបានដឹងថាលបងវ៉ែនតាខ្មៅរបស់យើងគឺធ្វើការឲ្យពូទី3របស់អ៊ូសៀគឺគាត់ទាមទារតែម្ដងឲ្យលបងវ៉ែន
នតាខ្មៅរបស់យើងនឹងនាំគាត់ទៅជួបពូទី3របស់អ៊ូស៊ីពីព្រោះថាវគ្គនេះគឺគាត់ត្រូវតែជំរិតសួរពូទី3ឲ្យបានដឹងអាត់កំបាំងពីអ្វីដែលគាត់ចង់ដឹងជាដាច់ខាតហើយជាទម្លាប់របស់លបងវ៉ែនតាខ្មៅយើងតាំងពីដើមរួចហើយរាល់ការសួរព័ត៌មានអីឬរាល់ការជួយអីគឺអត់ដែល free ទេគ្រប់យ៉ាងត្រូវតែគិតលុយហើយម្ដងហ្នឹងក៏វាមិនខុសពីលើកមុនដែរគឺគាត់ទាលុយរបស់អ៊ីឆិនគាត់ថាឲ្យតែឲ្យលុយអ្វីគ្រប់យ៉ាងគឺអាចទៅរួចទាំងអស់ចាមុខលុយសាហាវអ៊ីឆិនសម្រាប់រឿងលុយមួយគឺក៏អត់ខ្វល់ទេដោយសារតែគាត់ជាមហាសេដ្ឋីចាបន្ទាប់ពី2នាក់ហ្នឹងគេចាត្រូវគ្នាហើយហ្នឹងលបងវ៉ែនតាខ្មៅរបស់យើងហ្នឹងក៏បានភ្លើងសញ្ញាទៅកាន់ពូទី3នេះគឺជារបៀបតាក់ទងគ្នារវាងគាត់ហើយនឹងពូទី3នៅពេលដែលពូទី3បាញ់ភ្លើងត្រឡប់មកវិញគឺគាត់នឹងកំណត់ទីតាំងបានន័យថាពូទី3នៅណាហើយគាត់នឹងនាំអ៊ីឆិនហ្នឹងទៅជុំបកត្រឡប់ទស្សនភាពមកក្នុងកប៉ាល់នៃទីក្រុងខ្មោចវិញពេលនេះក្រុមរុករករបស់យើងកំពុងតែព្យាយាមស្វែងរកប្រភពសម្លេងដែលពួកគាត់ទទួលបាននៅអេកូបំបាញ់មិញហ្នឹងហើយមិនយូរប៉ុន្មានពួកគាត់ក៏បានរកឃើញឡាវកៅដែលជាកូនចៅរបស់អានីដែលបានបាត់ខ្លួននោះហើយវាជាសំណាងល្អមែនតែនដែលឡាវកៅនៅមានជីវិតនៅឡើយហេតុនេះហើយក្រុមរុករករបស់យើងក៏បានញាប់ដៃញាប់ជើងដើម្បីជួយសង្គ្រោះឡាវកៅចំណែកអានីងវិញគឺនាងកំពុងព្យាយាមសង្កេតទៅលើកន្លែងផ្សេងទៀតដើម្បីរកមនុស្សដទៃទៀតហើយភ្លាមនោះនាងក៏បានរកឃើញមនុស្ស2នាក់ផ្សេងទៀតដែលបានបាច់ខ្លួនប៉ុន្តែជាអកុសល2នាក់នោះគឺត្រូវបានស្លាប់បាត់ទៅហើយខណៈពេលហ្នឹងគឺអ៊ូសៀគឺគាត់មានការងឿងឆ្ងល់ជាខ្លាំងម្នាក់ស្លាប់ហើយ2នាក់ទៀតគឺស្លាប់ចុះតើរលកសញ្ញាដែលពួកគាត់ទទួលបានតាមអេកូមហ្នឹងគឺទទួលបានតាមរយៈអ្វីទៅមូលហេតុដែលពួកគាត់ទទួលបានរលកសញ្ញាពីអេកូមហ្នឹងគឺដោយសារតែដៃរបស់អ្នកស្លាប់គឺកំពុងតែកាន់អេកូមអញ្ចឹងហើយយើងអាចនិយាយបានថាប្រហែលជាដៃរបស់អ្នកស្លាប់ហ្នឹងគឺគាត់កាន់ចាំប៊ូតុងបើករបស់អេកូមហើយនៅពេលដែលមានខ្យល់ឬក៏ខ្សាច់ធ្លាក់ចុះមកវាក៏បង្កើតបានជាសម្លេងបញ្ជូនតាមអេកូមនោះទៅកាន់ក្រុមអានីងទោះបីជា2អ្នកទើបត្រូវបានស្លាប់ហើយក៏ដោយក៏ក្រុមរុករករបស់យើងព្យាយាមកាយយកសាកសពរបស់គាត់ដើម្បីចេញទៅខាងក្រៅដែរប៉ុន្តែជាអកុសលនៅពេលដែលពួកគាត់កំពុងតែកាយខ្សាច់សុកនោះពេលនោះស្រាប់តែមានរំជួយកើតឡើងជាហេតុធ្វើឲ្យកម្រាលឈើពុកផុយដែលនៅក្នុងកប៉ាល់បានស្រត់ចុះហើយធ្វើឲ្យសមាជិកម្នាក់ឈ្មោះថាអាហូបានធ្លាក់ចុះទៅក្រោមហើយក៏ត្រូវប្រអប់ដីឥដ្ឋដ៏ធំមួយសង្កត់ពីលើខ្លួនគាត់ជាប់រើអត់រួចទេអាហូបានស្រែកធ្ងោទាំងការឈឺចាប់សូមឲ្យគេជួយពីព្រោះថាគាត់ថប់ដង្ហើមណាស់គាត់ដកដង្ហើមអត់បានទេឃើញបែបនេះកូនចៅម្នាក់របស់អានីងគឺបានស្នើឲ្យវាបំបីប្រអប់នឹងចោលទៅដើម្បីជួយអាហូប៉ុន្តែពេលនោះគឺអ៊ូសៀបានស្រែកខាត់ភ្លាមតែម្ដងហើយអ្នកទាំងអស់គ្នាដឹងថាហេតុអីត្រង់ចំណុចហ្នឹងគឺបង្ហាញពីភាពវៃឆ្លាតរបស់អ៊ូសៀយើងហ្មងណាពីព្រោះថាបើយើងប្រើញញូរឬវត្ថុរឹងទៅវាយបំបីប្រអប់ឈើហ្នឹងអញ្ចឹងអាកម្លាំងដែលយើងវាយទាំងអស់ហ្នឹងគឺវានឹងបញ្ជូនទៅឲ្យអ្នកដែលនៅខាងក្រោមនឹងតែម្ដងអញ្ចឹងវានឹងបណ្ដាលឲ្យអាហូស្លាប់ភ្លាមតែម្ដងបើសិនជាពួកគាត់ធ្វើបែបហ្នឹងបន្ទាប់មកអ៊ូសៀរបស់យើងបានសង្កេតមើលប្រអប់ហ្នឹងយ៉ាងល្អិតល្អន់ពេលដែលគាត់សង្កេតឃើញហើយគាត់ក៏បានប្រាប់គ្រប់គ្នាថាហ្នឹងមិនមែនជាប្រអប់ធម្មតាទេតែវាគឺជាមឈូសដែលគេបញ្ចុះសពនៅក្នុងកប៉ាល់ហេតុនេះហើយដើម្បីជួយអាហូពួកគេត្រូវតែរកវិធីដើម្បីបើកគម្របមឈូសនោះចេញដើម្បីសម្រាលទម្ងន់ប៉ុន្តែពួកគេក៏បានជួបបញ្ហាជាបន្តទៀតហើយបញ្ហានោះគឺថាមឈូសនេះគឺមានក្បូរក្បាច់រចនាស៊ីគ្នាជុំវិញទាំងអស់តែម្ដងដែលវាធ្វើឲ្យមើលទៅហាក់ដូចជាអត់មានគម្របទេមឈូសមួយនឹងពីព្រោះថាវាត្រូវបានគេលាបបិទប្រជិតគ្នារវាងគម្របហើយនឹងតួរបស់មឈូសនឹងគឺដោយល្បាយពិសេសមួយតាំងពីរាប់ពាន់ឆ្នាំមុនមកម្ល៉េះអញ្ចឹងហើយធ្វើឲ្យវាកករឹងខ្លាំងរកស្នាមប្រេះគម្របអត់ឃើញនោះទេកន្លែងហ្នឹងអ្នកទាំងអស់គ្នាសាកគិតទៅមើលតើអ៊ូស៊ីរបស់យើងរកវិធីនៅក្នុងការបើកគម្របមឈូសអាកំបាំងនឹងបានដែរអត់ហើយថាតើគាត់អាចជួយសង្គ្រោះមនុស្សនឹងទាន់ពេលដែរឬអត់អ្នកទាំងអស់គ្នាកុំភ័យអីអ៊ូស៊ីគឺជាមនុស្សឆ្លាតណាស់ហើយគាត់ឆ្លាតទៅលើរឿងអញ្ចឹងជាខ្លាំងនៅក្នុងការដោះស្រាយបញ្ហាមួយនឹងអ៊ូស៊ីរបស់យើងគឺគាត់បានជ្រើសរើសចំណេះដឹងបែបវិទ្យាសាស្ត្រយកមកដោះស្រាយគឺអ៊ូស៊ីរបស់យើងបានយកភ្លើងទៅដុតរោជុំវិញមឈូសនោះគឺដើម្បីឲ្យកម្ដៅធ្វើឲ្យស្រទាប់ជ័រនោះរលាយនិងរីកមានហើយបន្ទាប់ពីគាត់ដុតឲ្យឡើងកម្ដៅក្ដៅខ្លាំងហើយនឹងគាត់ក៏បានស្រោចទឹកត្រជាក់ភ្លាមតែម្ដងហើយការធ្វើបែបនេះទើបធ្វើឲ្យគាត់អាចរកឃើញថាគម្របមឈូសគឺនៅត្រឹមណាសកម្មភាពដែលអ៊ូស៊ីរបស់យើងធ្វើនឹងគឺពាក់ព័ន្ធនឹងចំណេះដឹងរូបវិទ្យាទាំងស្រុងហ្មងអ្នកទាំងអស់គ្នាអញ្ចឹងសកម្មភាពដែលអ៊ូស៊ីយើងធ្វើនឹងគឺបង្កើតបានជាបាតុភូតរូបវិទ្យាមួយដែលគេហៅថាការប្រែប្រួលសីតុណ្ហភាពបែបភ្លាមពេកគឺនៅពេលដែលទឹកត្រជាក់ប៉ះនឹងជ័រដែលកំពុងក្ដៅនឹងវាធ្វើឲ្យស្រទាប់ខាងក្រៅនឹងរួមមៀតហើយការដែលរួមមៀតនឹងគឺវារួមមៀតលឿនខ្លាំងពេកដោយសារមិញហ្នឹងគាត់បានដុតវារីកមៀតហើយដល់ពេលស្រោចទឹកភ្លាមវារួមមៀតភ្លាមហេតុនេះហើយវាក៏ធ្វើឲ្យស្រទាប់ជ័រដែលរឹងមាំរាប់ពាន់ឆ្នាំហើយនឹងប្រេះបែកចេញជាស្នាមឲ្យយើងមើលដឹងថាគម្របនៅកន្លែងណាបែបហ្នឹងណា admin ពិតជាស្រឡាញ់ចំណុចហ្នឹងខ្លាំងមែនតើកន្លែងហ្នឹងវាបង្ហាញឲ្យយើងឃើញថាវិទ្យាសាស្ត្រគឺពិតជាមានសារៈសំខាន់នៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃណាអញ្ចឹងហើយបានគេលើកទឹកចិត្តឲ្យសិស្សរបស់យើងនឹងជ្រើសរើសផ្នែកវិទ្យាសាស្ត្រឲ្យបានច្រើនព្រោះកាលណាសិស្សរបស់យើងបកកែខាងវិទ្យាសាស្ត្រប្រទេស
ជាតិរបស់យើងក៏មានការរីកចម្រើនទៅតាមនឹងដែរហើយនៅពេលដែលយើងរស់នៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃគឺយើងនឹងអាចយកអាចចំណេះដឹងទាំងអស់ហ្នឹងដើម្បីទៅដោះស្រាយបញ្ហានៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃបានដូចជាករណីអូសៀរបស់យើងដោះស្រាយបញ្ហាមួយនឹងអញ្ចឹងងាកចេញពីក្រុមអូសៀឥឡូវមកកាន់គោទី2ក្នុងរឿងរបស់យើងវិញម្ដងពេលនឹងលបងវ៉ែនតាខ្មៅរបស់យើងហើយនឹងអ៊ីច្រើនកំពុងតែធ្វើដំណើរទៅរកពូទី3ហើយនៅគណៈពេលដែលធ្វើដំណើរហ្នឹងឲ្យតែអ៊ីច្រើនមានចម្ងល់អីចង់សួរព័ត៌មានឬដំណឹងបន្ថែមគឺលបងវ៉ែនតាខ្មៅរបស់យើងគឺគិតលុយរហូតចាសាកសម័យមើលទៅបើសិនជាអ៊ីច្រើនឆ្ងល់តែ10សំណួរលបងវ៉ែនតាខ្មៅយើងមិនដឹងបានលុយច្រើនប៉ុណ្ណាទៅតោះមកបន្តជាមួយក្រុមអូសៀក្នុងទីក្រុងខ្មៅរបស់យើងជាបន្តពីអូសៀកំណត់បានអំពីទីតាំងរបស់គម្របហើយពួកគាត់ក៏បានជួយគ្នាដើម្បីបើកគម្របមឈូសមួយនោះហើយនៅពេលដែលពួកគាត់បើកគម្របមឈូសបានយើងសង្កេតឃើញថាខ្មោចដែលនៅក្នុងនោះបានប្រែពីសទៅជាខ្មៅវិញភ្លាមបាតុភូតនេះវាគឺជារឿងធម្មតាទេអ្នកទាំងអស់គ្នាមិនមែនអបិយជំនឿខ្មោចឡងអីទេណាគឺវាកើតឡើងដោយសារតែសាកសពនឹងទទួលរងអុកស៊ីតកម្មគឺសាកសពបានប៉ះជាមួយនឹងអុកស៊ីសែននៅក្នុងខ្យល់ធ្វើឲ្យមានអុកស៊ីតកម្មបង្កើតបានទៅជាបែបហ្នឹងបើសិនជាសិស្សបកាយគីមីច្បាស់ជាចូលចំណុចនឹងច្បាស់ហ្មងតោះមកចូលសាច់រឿងរបស់យើងវិញបន្ទាប់ពីពួកគាត់បើកគម្របមឈូសបានហើយរឿងដែលពួកគាត់ត្រូវធ្វើបន្តគឺលើកមឈូសនឹងដើម្បីទាញមនុស្សចេញមកហើយដោយការសាមគ្គីគ្នាអូសៀយើងជួយលើកមឈូសរីឯអានីងជួយទាញមនុស្សទីបំផុតពួកគាត់ក៏អាចជួយសង្គ្រោះមនុស្សបានបន្ទាប់ពីជួយសង្គ្រោះមនុស្សបានហើយអានីងនិងអូសៀបានមកពិនិត្យមឈូសដើម្បីស្វែងរកតម្រុយផ្សេងៗនៅពេលដែលពិនិត្យមើលទៅគឺអូសៀបានឃើញបក្សីមួយប្រភេទដែលបក្សីនោះមានឈ្មោះថាសានឈីងអេដមីនសូមបើកវងកញ្ចក់ដើម្បីបញ្យល់អ្នកទាំងអស់គ្នាថាតើបក្សីសានឈីងនឹងគឺជាអ្វីបក្សីសានឈីងនឹងគឺជាបក្សីមួយប្រភេទដែលប្រើសម្រាប់នាំសារហើយវាគឺជាបក្សីផ្ទាល់ខ្លួនរបស់រាជនីភាគខាងលិចប្រើសម្រាប់នាំសារតែម្ដងហើយអ្នកដែលអាចមានសិទ្ធិឆ្លាក់បក្សីនឹងនៅភ្នូររបស់ខ្លួនបានលុះត្រាតែម្នាក់នឹងគឺជាខ្សែរាជវង្សកន្លែងហ្នឹងវាបញ្ជាក់ឲ្យយើងឃើញថាម្ចាស់មឈូសមួយនឹងគឺមិនមែនជាមនុស្សធម្មតាឡើយខណៈពេលនោះផងដែរអូសៀរបស់យើងបានសង្កេតឃើញចំណុចមិនប្រក្រតីចំពោះសាកសពចំណុចមិនប្រក្រតីដែលអូសៀរបស់យើងរកឃើញនឹងគឺថាសាកសពនឹងបើពិនិត្យតាមគ្រោងឆ្អឹងទៅគឺជាកូនក្មេងប៉ុន្តែហេតុអីសម្លៀកបំពាក់ដែលគេយកមកគ្របឬក៏ស្លៀកពាក់ឲ្យសាកសពនឹងបែរជាទម្រង់មនុស្សធំពេញវ័យទៅវិញរឿងនេះច្បាស់ជាមានអ្វីមួយដែលមិនប្រក្រតីហើយទៅលើចំណុចហ្នឹងប៉ុន្តែគឺគាត់អត់ទាន់ដឹងចម្លើយនោះទេខណៈពេលដែលអ្នកទាំងអស់គ្នាកំពុងតែជក់ចិត្តហើយនឹងឆ្ងល់ចង់ដឹងចម្លើយសាច់រឿងរបស់យើងក៏បានកាន់គឺគេកាត់មករកអ៊ីច្រើននឹងលបងវ៉ែនតាខ្មៅយើងឯនេះវិញគឺពួកគាត់បានធ្វើដំណើរមកដល់ទីតាំងដែលពូទី3ផ្ដល់សញ្ញារួចហើយប៉ុន្តែនៅពេលដែលពួកគាត់មកដល់ហ្នឹងគឺអត់មានអ្នកណាទាំងអស់គឺមនុស្សទឹកបាត់អស់លីងគឺនៅសល់ត្រឹមតែពំនូកភ្លើងដែលជាសញ្ញាសម្រាប់ប្រាប់វ៉ែនតាខ្មៅតែប៉ុណ្ណោះដើម្បីដឹងពីអត្ថន័យនៃសញ្ញាហ្នឹងលបងវ៉ែនតាខ្មៅរបស់យើងក៏បានប្រាប់ឲ្យអូនអ៊ីឈិនរបស់គេនឹងឡើងមកជន់លើស្មាដើម្បីមើលថាតើសញ្ញាហ្នឹងគឺជាអ្វីណែទោះបីជាលបងវ៉ែនតាខ្មៅយើងមុខលុយក៏ដោយយ៉ាងហោចណាស់គាត់ក៏មានភាពទន់ភ្លន់ដែរឃើញអត់គាត់សុខចិត្តឲ្យអ៊ីឈិនជន់ស្មាគាត់ក៏គាត់អត់ជន់ស្មារបស់អ៊ីឈិនដែរណាបន្ទាប់ពីអ៊ីឈិនជន់លើស្មារបងវ៉ែនតាខ្មៅយើងហើយគាត់ក៏បានឃើញនិមិត្តសញ្ញាដែលបង្កប់នៅភ្នក់ភ្លើងទាំង6នោះនិមិត្តសញ្ញានៃភ្នក់ភ្លើងទាំង6នោះគឺផ្គុំបានអត្ថន័យថាគឺភាគខាងជើងមានន័យថាពូទី3គឺគាត់កំពុងតែធ្វើដំណើរឆ្ពោះទៅភាគខាងជើងហើយលបងអ៊ីឈិនយើងអត់បានប្រាប់តម្រុយនឹងទៅកាន់លបងវ៉ែនតាខ្មៅទេគាត់ធ្វើបាបលបងវ៉ែនតាខ្មៅវិញម្ដងគាត់ថាបើសិនជាលបងវ៉ែនតាខ្មៅចង់ដឹងតម្រុយមួយនឹងឲ្យលុយគាត់សិនមកនិយាយទៅគឺគាត់សងទៅវិញម្ដងនេះលបងវ៉ែនតាខ្មៅរបស់យើងមិនបានលុយទេណាអស់លុយវិញធ្វើមិនបើចង់ដឹងព័ត៌មានហើយនៅអញ្ចឹងត្រូវតែចាយលុយខ្លះហើយណាអង្គុយតែបានរហូតហើយវគ្គហ្នឹងលបងវ៉ែនតាខ្មៅយើងគេតូចចិត្តជាខ្លាំងហេតុអីបានតូចចិត្តអត់គាត់ឲ្យអ៊ីច្រើនឈរលើស្មារបស់គាត់ដើម្បីមើលតម្រុយហើយគាត់ត្រូវអស់លុយដើម្បីឲ្យអ៊ីច្រើននឹងប្រាប់តម្រុយមកកាន់គាត់ទៀតអញ្ចឹងគាត់មានតែពាក្យថាខាតហើយនឹងខានបន្ទាប់មកសាច់រឿងរបស់យើងក៏កាត់មកកាន់អាម៉ាប់និងផានស៊ឺពេលហ្នឹងគឺពួកគាត់បានមកដល់ទីតាំងតុកឡានរបស់ក្រុមអានីងហើយពីអ្នកគាត់ហ្នឹងកំពុងតែមានកំណត់មួយកំណត់នោះគឺលួចយកឡានរបស់ក្រុមអានីងអាម៉ាប់គឺគាត់ចង់បានឡានមួយនេះគឺឡានពណ៌រាងស្លាបកាផេណាអ្នកទាំងអស់គ្នាគាត់ថាឡានហ្នឹងអាចដឹកមនុស្សបានហើយអាចដាក់អីវ៉ាន់បានទៀតដល់ពេលផានស៊ឺវិញគឺគាត់អត់ចង់បានឡានហ្នឹងទេគឺគាត់ចង់បានឡានពណ៌សនោះដោយសារតែឡានហ្នឹងគឺវាមានកម្លាំងសេះខ្លាំងអញ្ចឹងវាបើកទៅបានលឿនអីអញ្ចឹងណាហើយគាត់ថាឡានហ្នឹងត្រជាក់ស្រួលនៅពេលដែលកំណត់របស់ពួកគាត់ឲ្យដូចគ្នាអញ្ចឹងពួកគាត់បានដោះស្រាយបញ្ហាមួយហ្នឹងដោយការប៉ាវស៊ីងស៊ុំនិយាយទៅប៉ាវស៊ីងស៊ុំដូចពួកយើងនៅក្មេងអញ្ចឹងណាហើយនៅពេលដែលប៉ាវទៅហ្នឹងជាលទ្ធផលគឺអាម៉ាប់របស់យើងជាអ្នកឈ្នះអញ្ចឹងមានន័យថាឡានពណ៌ស្លាបកាផេហ្នឹងគឺជាជំរើសរបស់ពួកគាត់ហើយតាមពិតទៅអ្នកទាំងអស់គ្នាអេដមីនគិតថារឿងហ្នឹងមាន2គូតាមពិតមាន3គូអ្នកទាំងអស់គ្នាគឺមួយគូហ្នឹងមួយទៀតណាតោះឥឡូវយើងមកកាត់សៀនមកសៀវករបស់យើងវិញពេលហ្នឹងគឺគាត់កំពុងតែរៀបចំអីវ៉ាន់ការរៀបអីវ៉ាន់នេះគឺបញ្ជាក់ឲ្យឃើញថាគឺគាត់កំពុងតែត្រៀមខ្លួននៅក្នុងការចាក់ចេញហើយខណៈពេលដែលគាត់កំពុងតែរៀបចំអីវ៉ាន់ហ្នឹងកូនចៅរបស់អានីងក៏បានមកឃើញតអ្នកទាំងអស់គ្នាហើយក៏ឃើញរៀបចំអ
អីវ៉ាន់នឹងច្បាស់ជាស្រួលហើយគាត់ក៏បានប្រាប់ស៊ីលករបស់យើងទៅថាអានីងគឺអត់អនុញ្ញាតឲ្យស៊ីលករបស់យើងនឹងចាក់ចេញទៅណាទាំងអស់ហើយការដែលអានីងទុកកូនចៅនឹងគឺដើម្បីយាមស៊ីលករបស់យើងនឹងឯងហើយ admin ពិតជាអាណិតកូនចៅរបស់អានីងម្នាក់នឹងមែនតើអ្នកទាំងអស់គ្នាគាត់និយាយអីនិយាយតថាអីថាតស៊ីលករបស់យើងអត់ខ្វល់អត់ខែអត់និយាយររៀបចំអីវ៉ាន់ដើរចេញរយអួយ admin ស្រឡាញ់ខ្លាំងមែនតើហើយនៅគណៈពេលដែលស៊ីលករបស់យើងដើរចេញមកខាងក្រៅហើយនឹងគឺក្រុមកូនចៅរបស់អានីងគឺនាំគ្នាមកពាត់ស៊ីលករបស់យើងតែម្ដងគោលដៅគឺខាត់ស៊ីលករបស់យើងអត់ឲ្យទៅណាទេហើយគិតថាគ្នាប៉ុណ្ណឹងអាចខាត់ស៊ីលករបស់យើងបានដែរស៊ីលកយើងដាក់តែមកខ្យល់នឹងក្រុមពួកនឹងគឺដឹងតែដេកអស់ហើយប៉ុន្តែនៅគណៈពេលដែលក្រុមកូនចៅរបស់អានីងប្រុងចាត់ការស៊ីលករបស់យើងនឹងឡានរបស់អាម៉ាប់ក៏បានបើកមកដល់ល្មមដល់ពេលអញ្ចឹងទៅធ្វើឲ្យក្រុមកូនចៅរបស់អានីងនាំគ្នារត់បែកខ្សាយអស់លេងបើមិនអញ្ចឹងគឺឡានបុកហើយការដែលអាម៉ាប់នឹងផានស្រូជិះឡានមកកន្លែងហ្នឹងគឺមកទទួលស៊ីលកនិងអូស៊ីរបស់យើងនឹងឯងស៊ីលករបស់យើងនៅពេលដែលឃើញអាម៉ាប់មកដល់ហើយគាត់ក៏បានដើរមករកអាម៉ាប់តែម្ដងហើយអាម៉ាប់ក៏បានបញ្ជាផានស្រូឲ្យទៅចាត់ការកូនចៅរបស់អានីងដើម្បីសម្អាតផ្លូវឲ្យស៊ីលករបស់យើងហើយឆាកប្រយុទ្ធរវាងផានស្រូនិងកូនចៅជាច្រើនរបស់អានីងក៏បានចាប់ផ្ដើមឡើងផានស្រូធ្វើត្បិតថាក្បាច់គុណរបស់គាត់មិនខ្លាំងដូចស៊ីលកប៉ុន្តែក៏មិនអន់ដែរត្រឹមតែមួយប្រព្រឹត្តផ្នែកសោះគឺគាត់អាចចាត់ការកូនចៅរបស់អានីងឲ្យដេកបាត់អស់ទៅហើយបន្ទាប់ពីចាត់ការកូនចៅរបស់អានីងរៀបដូចកន្ទេអស់ហើយនឹងអាម៉ាប់របស់យើងក៏បានដើរប្រមូលសម្ភារៈមួយចំនួនដែលគាត់គិតថាមានប្រយោជន៍សម្រាប់ការរុករករបស់ពួកគាត់ហើយមិនមែនអស់តែត្រឹមហ្នឹងទេអ្នកទាំងអស់គ្នាអាលួចឡានគេហើយយកសម្ភារៈគេហើយប្លន់មនុស្សទៅហើយនៅឆ្លៀតយកសាំងចាក់ដុតទៀនគឺគាត់ចាក់ដុតរាំងផ្លូវដើម្បីកុំឲ្យក្រុមកូនចៅរបស់អានីងនឹងទៅតាមពួកគាត់បានងាកត្រឡប់មកកាន់ទស្សនវិជ្ជានៅក្នុងកប៉ាល់វិញពេលនេះអូស៊ីរបស់យើងនៅតែពិនិត្យមឈូសជាបន្តក្រៅតែពីសត្វស្លាបសានឈីងដែលគេឆ្លាក់នៅលើមឈូសនឹងគឺគាត់បានឃើញអក្សរជាច្រើនដែលអក្សរនឹងគឺគេសរសេរពណ៌នាអំពីម្ចាស់មឈូសនឹងឯងហើយវាក៏បានសរសេររៀបរាប់អំពីព័ត៌មានផ្សេងៗទៀតផងដែរប៉ុន្តែគួរឲ្យស្ដាយណាស់ដោយសារតែវាយូរឆ្នាំហើយអញ្ចឹងអក្សរមួយចំនួនត្រូវបានរលុបបាត់ដែលធ្វើឲ្យអូស៊ីរបស់យើងនឹងអត់ដឹងថាវាមានអត្ថន័យមិនខ្លះទៀតទេតែអ្វីដែលគាត់អាចកត់សម្គាល់បាននឹងគឺមានពាក្យថាថ្នាំនៅលើការសរសេរនោះបើតាម admin ស្មានណាថ្នាំដែលគេសរសេរលើមឈូសនឹងគឺសំដៅទៅលើថ្នាំអមតៈហើយម្ចាស់មឈូសមួយនឹងគឺបានប្រើប្រាស់ថ្នាំអមតៈនឹងប៉ុន្តែជាថ្នាំអមតៈដែលផលិតបានអត់ទាន់ជោគជ័យហើយចំណុចកន្លែងហ្នឹងក៏យើងអាចបកស្រាយបានដែរថាហេតុអីបានគ្រោងឆ្អឹងមើលទៅដូចជាកូនក្មេងប៉ុន្តែសម្លៀកបំពាក់ប្រៀបដូចជាមនុស្សធំគឺដោយសារតែអត្តពលថ្នាំអមតៈនឹងឯងនៅពេលដែលមនុស្សធំប្រើប្រាស់ថ្នាំអមតៈនឹងទៅនឹងធ្វើឲ្យមនុស្សនឹងនៅក្មេងហើយមិនត្រឹមតែប៉ុណ្្នឹងទេវាក៏បានធ្វើឲ្យរាងកាយនឹងគឺតូចជាងមុនផងដែរតែនេះគ្រាន់តែជាអីដែល admin ស្មានទេអត់ដឹងថាត្រូវឬអត់ទេហើយអ្នកទាំងអស់គ្នាសាកគិតមើលថាតើបែបហ្នឹងវាតំណងអត់តោះចូលមកកាន់សាច់រឿងរបស់យើងវិញខណៈពេលដែលអូសៀកំពុងតែព្យាយាមអានអក្សរដែលគេឆ្លាក់នៅលើមឈូសនោះស្រាប់តែភ្លាមនោះគាត់មានអារម្មណ៍ថាហាក់ដូចជាគាត់កំពុងតែជាប់អន្ទាក់អ្វីមួយប៉ុន្តែយើងក៏អត់ដឹងដែរថាវាគឺជាអន្ទាក់អ្វីបើមើលតាមទឹកមុខអូសៀរបស់យើងហាក់ដូចជាមិនធម្មតានោះទេហើយសាច់រឿងភាគទី3របស់យើងក៏បានបញ្ចប់តែត្រឹមនេះចង់ដឹងថាតើអន្ទាក់នឹងគឺជាអ្វីសូមរងចាំទស្សនានៅភាគទី4